ជួយច្រើនប៉ុន្តែខ្ញុំមិនដែលបានទទួលជំនួយពីជំនួយផង អូដោយសារដូចខ្ញុំអញ្ចឹងលោកពូ បាទ អ្នក បាទ គាត់ជួយលោកពូច្រើនណាស់ បាទ ដូចខ្ញុំអញ្ចឹងព្រោះអីឃើញលោកពូទ្រុឌទ្រោមខ្លាំង អាមួយមកជាមួយខ្ញុំពងនៅនោះសុំមេចុះអត់បានទេ ចា បាទ ខ្ញុំតាក់តងគាត់ដែរនឹងសិតតែជពាក់អំណុលគាត់ បាទ សិតតែ បាទ ជពាក់អំណុលបរៈកងតបទាំង20នាក់គឺជូនទាំង20នាក់ម្នាក់5លាន5លានអញ្ចឹង បាទ 100លានគឺត្រៀមសម្រាប់ពួកគាត់20នាក់ដល់ពេលលោកពូ2នាក់មកដល់មួយឡើងលានឋានបានហើយដល់ពេលពូគឺអត់មានតំណឹងដល់ពេលអញ្ចឹងគឺយើងតាក់តងអត់បានទេ បាទ ខ្ញុំជឿជាក់ថាអ្នកប្រហោះគឺគាត់សិតតែគាត់ស្ម័គ្រចិត្តជូនហើយគាត់ថាតាក់តងទៅវាបាត់ស្មៅតាក់តងបាត់ស្មៅបើលោកពូនោះខ្ញុំមានលេខហើយគេឆានមកពេកខ្ញុំវិញហ្មងលោកពូដែលមកមួយគាត់ណា ជាមួយខ្ញុំ ចាអញ្ចឹងឥឡូវខ្ញុំជូនថវិកាខ្ញុំមួយសិនហើយចាប់មកតង់មកតង់សិនចាបបោផ្លេចយកទៅវិញ អញ្ចឹងចង់ប្រកាសនៅក្នុងវីដេអូនេះដោយសារម្ចាស់ជំនួយទាំងអស់គឺបាត់បាត់ព័ត៌មានលោកពូទាំងអស់អញ្ចឹងមិនថាខ្ញុំមិនថាគេរកលោកពូអត់ឃើញទេឥឡូវលោកពូកំពុងតែនៅភាសឹកស្វាយលើអញ្ចឹងអាចមករកកន្លែងគាត់បានហើយលេខទូរស័ព្ទ 097 ចា097 89 56 156 ចាំពុកម៉ែបងប្អូនដែលគាត់ចង់ជួបលោកពូហើយឧបត្ថម្ភលោកពូតាំងពីរៈកងតពីរអ្នកដែលខាងសៀមដោះលែងដំបងមកម៉េះនិយាយរួមលុយហ្នឹងទុកទុកស្កឹមក្នុងទូទេអត់យកទៅណាទេចា បាទ 100លានហ្នឹងគឺទុកក្នុងទូតាំងពីថ្ងៃដំបូងម៉ែពួកអីពួកខ្ញុំប្រកាសតាំងពីថ្ងៃដំបូងគឺ20នាក់ដល់ពេលមក2នាក់ប្រកាស2នាក់សិនមក8ថែម8 10ទៀតប្រកាសទៀតស្រាយនេះវាសម្បូរទៅដោយវីតាមីនជាតិដែកប៉ូតាស្យូមកាល់ស្យូមសូដ្យូមជួយទាំងកាពះពោះវៀនឬដងបាតស្លាកហើយនឹងលើជាតិខ្លាញ់លើជាតិអាស៊ីតទឹកនោមផ្អែមលើសឈាមបញ្ហារោគស្ត្រីក៏ត្រូវដែរសម្រាប់បងបងស្ត្រីណាពុកម៉ែបងប្អូនឥឡូវខ្ញុំបានមកជួបវរៈកងទ័ព20នាក់ដែលលោកពូ2នាក់ក្នុងចំណោមហ្នឹងដែលខាងសៀមដោះលែងមកតាំងពីដំបូង បាទ ហើយខ្ញុំប្រហោះទៅខ្ញុំតាក់តងគ្រួសារអត់បានទេពេលដែលលោកពូមកហ្នឹងខ្ញុំតាក់តងទៅទៀតខាងរដ្ឋគេថាគេអត់ទាន់ឲ្យជួបទេព្រោះឯការហ្នឹងលោកពូវារៀងធ្ងន់ដែរអញ្ចឹ បាទ ងណា បាទ លោកពូ បាទបាទ ដល់ពេលអញ្ចឹងខ្ញុំប្រកាសហ្នឹងតាំងពីអាថ្ងៃបត់ឈប់បាញ់ដំបងមកដល់ឥឡូវតំតែបានជួបលោកពូទេ បាទ ចា បាទ ជួយឧបត្ថម្ភលោកពូ5លានចា5លានណាលោកពូចា សាធុបាទ ឃើញសុខភាពលោកពូមិនដែរលោកពូតាំងពីខាងសៀមដោះលែងមកដល់ឥឡូវ សុខភាពខ្ញុំវាធម្មតាទេបើខ្ញុំឈឺនៅអារបួសយើងស្នាក់ស្នាមស្នាក់ស្នាមនេះវាដៃនេះវាត្រូវបាទក្របគឺបាញ់អានេះបំបែង អូអំបែងក្នុង បាទ ណា អានេះ ឈឺ តកៀក ឈឺឆ្អឹង បាទតកៀកហ្នឹងដាក់ដែកដែកដាក់ចេះវាបែកឆ្អឹងបាញ់នោះ តាំង បែក តាំងពីអំឡុងពេលហ្នឹងឯងក៏មិន ថ្ងៃទី25ខែ7 25ខែ7 បាទខែ7ថ្ងៃ25ខ្ញុំវាបាញ់របួសខ្ញុំ អូ ដែលទាហានពួកខ្ញុំដែលគាត់បរិច្ចាគដែលស្លាប់ទៅហ្នឹង ចា នៅជាមួយខ្ញុំហ្នឹងបាទរស់តែដែលខ្ញុំរត់គេចបានតែខ្ញុំទេទេ អូចា បាទ ចុះលោកពូត្រូវគេចាំថ្ងៃម៉ានអត់តោះផងលោកពូ អឺចាប់ថ្ងៃទី29 អូ29អញ្ចឹងថ្ងៃហ្នឹងគឺលោកពូរបួស អឺថ្ងៃ25ខ្ញុំរបួស អូ បី លោកពូ វគ្គទី របួស ចុះលោកពូទៅដាក់ឆ្អឹងដាក់អីនៅណាអញ្ចឹងបើកាលហ្នឹងកំពុងតែសង្គ្ 2 រាម នេះខ្ញុំនៅពេទ្យដែល អូ ភូមិភាគ4 អូក៏បញ្ជូន ស្វាយធំ មកពេទ្យ បាទ ភូមិភាគ4 បាទ ហើយក៏បកទៅលៀនឋានវិញ បាទខ្ញុំទៅឲ្យប្រទាយ អូ របស់ខ្ញុំនៅគេ អូ ឲ្យទៅដេកនៅប្រទាយ ចា អត់ទាន់មានសេរីភាពទេ អូ បាទ ចា ទេបាទដល់អញ្ចឹងទៅខ្ញុំក៏គេភាសឹកហ្នឹងខ្ញុំទ្រាំបានគឺគឺដាក់នៅប្រទេសខ្ញុំពេកក៏អញ្ចឹងខ្ញុំមកភាសឹកមក អូអញ្ចឹង នេះ មានន័យថាលោកពូមុននឹងសង្គ្រាមអាតង់ទី2នេះគឺលោកពូនៅប្រទាយ បាទនៅ តែ ប្រទេស ដោយសារថាប្រទាយហ្នឹងវាបាញ់ខ្លាំងពេកអញ្ចឹងលោកពូនៅអត់បានក៏ភាសឹកមួយក្រុមគ្រួសារមកកន្លែងភាសឹក បាទបាទបាទទេបាទ អូខេ បាទ អូចាចាចា ណាមួយខ្ញុំអត់អីគ្រឿងជំនិះអីជិះជាងគេនោះដោយសារគេទេ មានម៉ូតូក៏អត់ដែរខ្ញុំ អូ មានអីដោយ ចា ហើយជិះគោយន្តអត់កើតទេខ្លាចវាលលាក់ ចា វា ជិះ ផ្លាត់ គោយន្តអត់កើតទេ ដាច់បាទ ចាប៉ុន្តែសុខភាពលោកពូខ្ញុំថាមានម៉ូតូក៏ជិះដូចទៅរួចឯងលោកពូព្រោះអីអ្នកជួយជំនួយលោកពូដូចច្រើនដែរ អឺជួយច្រើនប៉ុន្តែខ្ញុំមិនដែលបានទទួលជំនួយពីជំនួយផង អូដោយសារដូចខ្ញុំអញ្ចឹងលោកពូ បាទ អ្នក បាទ គាត់ជួយលោកពូច្រើនណាស់ បាទ ដោយសារដោយសារដូចខ្ញុំអញ្ចឹងដោយសារដូចខ្ញុំអញ្ចឹងព្រោះអីឃើញលោកពូទ្រុឌទ្រោមខ្លាំង បាទ ដល់ពេលអញ្ចឹងពេលខ្ញុំប្រកាសដំបូងយើងប្រកាសជួយយាយហើយដល់ពេល បាទ បន្ទាប់មកព្រោះអីលោកពូនៅកំពុងតែព្យាបាល បាទ ដល់ពេលលោកពូព្យាបាលហើយពួកខ្ញុំបាត់តំណឹង បាទ ដល់ពេលបាត់តំណឹងហើយគឺពួកខ្ញុំលែងលែងដឹងតំណឹងអីទាំងអស់ហើយ បាទ រហូតទៅដល់ឥឡូវនេះឃើញគេចូលសម្ភាសគាត់កន្លែងភាសឹកខ្ញុំថាអឺខ្ញុំអត់ទាន់បានជូនលុយគាត់អញ្ចឹង ឆ្លៀតមកជូនអវ៉ាន់ទៅដល់វរៈកងទ័ពហើយឆ្លៀតមកហើយទោះបីឥឡូវកំពុងតែយប់នេះក៏ឆ្លៀតមកដែរដល់ពេលអញ្ចឹង បាទអរគុណ ចា អាមួយមកជាមួយខ្ញុំពងនៅនោះសុំមេចុះអត់បានទេ ចា បាទ ខ្ញុំតាក់តងគាត់ដែរនឹងសិតតែជពាក់អំណុលគាត់ បាទ សិតតែ បាទ ជពាក់អំណុលបរៈកងទ័ពទាំង20នាក់គឺជូនទាំង20នាក់ម្នាក់5លាន5លានអញ្ចឹង បាទ 100លានគឺត្រៀមសម្រាប់ពួកគាត់20នាក់ បាទ ប៉ុន្តែដល់ពេលលោកពូ2នាក់មកដល់ មួយឡើងលានឋានបាន ទៅលើបាទ ហើយដល់ពេលពូគឺអត់មានតំណឹងដល់ពេលអញ្ចឹងគឺយើងតាក់តងអត់បានទេ បាទ ឃើញគេសម្ភាសបានខ្ញុំគិតថាប្រហែលជាលោកពូគេឲ្យជួបហើយអញ្ចឹងក៏ឲ្យក្រុមការងារតាក់តងមួយរយៈធំណានាំតែបានលេខរបស់លោកពូហើយបានមកចោះមកដល់ទីតាំងផ្ទាល់អញ្ចឹងណា បាទបាទបាទ ចាពេលលោកពូមកធ្ងន់អញ្ចឹងមានគេជួយប្រចាំខែផងហើយមានជូនម៉ូតូក៏មានលុយថវិកាច្រើនអ្នកមែនតើ បាទ ដោយសារប្រវត្តិរ បាទ ចាដូចខ្ញុំអញ្ចឹងបងខ្ញុំជឿជាក់ថាអ្នកប្រហោះគឺគាត់សិតតែគាត់ស្ម័គ្រចិត្តជូនហើយគាត់ថាតាក់តងទៅវាបាត់ស្មៅតាក់តងបាត់ស្មៅបើលោកពូនោះខ្ញុំមានលេខហើយគេឆានមកពេកខ្ញុំវិញហ្មងលោកពូដែលមកមួយគាត់ណា មួយខ្ញុំ ចាគេប្រាប់ថាខាងលើគេអត់ទាន់ឲ្យជួប បាទ ដល់ពេលអញ្ចឹងខ្ញុំមិនស្កាត់មួយរយៈទៀតដល់ពេលឃើញគាត់បង្ហោះវីដេអូហើយ share ទៀតមើលអត់ឃើញគាត់ share ព្រោះអីគាត់អ្នក share ដល់ពេលអញ្ចឹងខ្ញុំអ្នកម្ចាស់ page អត់ដឹងទេដល់តែគេបាញ់ឲ្យលេខទូរស័ព្ទឲ្យតាក់តងទៅគេហើយថាក្រងមកថាជួបគេថាកំពុងត្រៀមអត់បានជួបទៀត អត់បានចុះទេទេ ចា ឆាតមកខ្ញុំរងថ្ងៃដែរហ្នឹង អូ ធ្វើទុកទុកដែរហ្នឹងបាទ ចាអញ្ចឹងឥឡូវខ្ញុំជូនថាវិការខ្ញុំមួយសិនហើយចាប់មកតង់មកតង់សិនចាបបោផ្លិចយកទៅវិញអូផ្លិចយកទៅវិញអញ្ចឹងលោកពូអានេះ5លាន បាទ បាទដែលប្រកាសជូនណា សាធុដែលជំទាវបានជូនថវិកាខ្ញុំសូមឲ្យជំទាវរស់ស៊ីមានបានជាក់ជុំដល់ក្រុមគ្រួសាររៀងរហូតទៅ ចាសាធុលោកពូអញ្ចឹងចង់ប្រកាសនៅក្នុងវីដេអូនេះដោយសារម្ចាស់ជំនួយទាំងអស់គឺបាត់បាត់ព័ត៌មានលោកពូទាំងអស់អញ្ចឹងមិនថាខ្ញុំមិនថាគេរកលោកពូអត់ឃើញទេឥឡូវលោកពូកំពុងតែនៅភាសឹកស្វាយលើអញ្ចឹងអាចមករកកន្លែងគាត់បានហើយលេខទូរស័ព្ទ 097 ចា097 89 56 156 ចាអញ្ចឹង បាទ ពុកម៉ែបងប្អូន នឹង ដែលគាត់ចង់ជួបលោកពូហើយឧបត្ថម្ភលោកពូតាំងពីរៈកងតបពីអ្នកដែលខាងសៀមដោះលែងដំបងមកម៉េះហើយពួកខ្ញុំបាត់តំណឹងរកអត់ឃើញទេលោកពូចានិយាយរួមលុយហ្នឹងទុកទុកស្កឹមក្នុងទូទេអត់យកទៅណាទេចា បាទ 100លានហ្នឹងគឺទុកក្នុងទូតាំងពីថ្ងៃដំបូងម៉ែពួកអីពួកខ្ញុំប្រកាសតាំងពីថ្ងៃដំបូងគឺ20នាក់ដល់ពេលមក2នាក់ប្រកាស2នាក់សិនមក8ថែម8 10ទៀតប្រកាសទៀតអញ្ចឹងពុកម៉ែបងប្អូនអាចតាក់ទងតាមទូរស័ព្ទហើយតាមទូរស័ព្ទលោកពូបានហើយនេះសរាយព្រោះអីដោយសារលោកពូឈឺអីគេខ្លះលោកពូ ខ្ញុំជឿលុបមុខរបួសហើយនឹង បាទ សុខភាពបាទ បាទ របួសផងហើយនឹងសុខភាពយើងក្អក អ ផង ក្អកផង បាទ ចា វាប៉ះអាជាតិថ្នាំពុលវាហ្នឹងក្អកផង ទីបែបប៉ារីសវាជួយខាងយ៉ាងគេវាជួយលាងសម្អាតជាតិពុលនៅក្នុងសរីរាង្គយើងហើយសំខាន់បញ្ហាឈឺសន្លាក់ឈឺសន្លាក់ដូចមេឃឥឡូវត្រជាក់អញ្ចឹងក៏វាជួយកាត់បន្ថយដែរបងប៉ុន្តែបើថាឈឺសន្លាក់មនុស្សចាស់ឬមួយក្មេងៗធម្មតាអាហ្នឹងខ្ញុំដឹងតែជួយឯងប៉ុន្តែសម្រាប់លោកពូគាត់វះកាត់ បាទ ដល់ពេលអញ្ចឹងខ្ញុំអត់ច្បាស់ទេ បាទ ប៉ុន្តែ បាទ ក៏ខ្ញុំយកជូនកងទ័ពគាត់ថាគាត់ដូមញឹកមុនមុនហ្នឹងណាដែលមុននឹងខ្ញុំមកដូមញឹក50ដងឥឡូវនៅសល់តែ10ដងឯងហើយមួយខមួយកំប៉ុងកន្លះឯណាបងញ៉ាំបានតែមួយកំប៉ុងកន្លះហើយអញ្ចឹងលោកពូក៏ដូចគ្នាខ្ញុំជឿជាក់ថាអញ្ចឹងពេលលោកពូញ៉ាំទៅពីមួយកំប៉ុងទៅមួយកំប៉ុងវាជួយលាងសម្អាតជាតិពុលនៅក្នុងសរីរាង្គហើយសំខាន់វាជួយបញ្ចុះជាតិខ្លាញ់បញ្ចុះជាតិអាស៊ីតហើយជួយឲ្យលោកពូរៀងមានកម្លាំងពួកអីអានេះស្រ័យនេះវាសម្បូរទៅដោយវីតាមីនជាតិដែកប៉ូតាស្យូមកាល់ស្យូមសូដ្យូមអញ្ចឹងពេលញ៉ាំហើយដូចលោកពូបានញ៉ាំស្តេកសាច់គោត្រីសាមិនបន្លែផ្លែឈើអញ្ចឹង បាទ ធ្វើឲ្យលោកពូមានកម្លាំងអញ្ចឹងណាលោកពូ បាទបាទបាទ ចាអញ្ចឹងលោកពូញ៉ាំទៅក៏អត់ខកទេជួយទាំងកាពះពោះវៀនឬដងបាត បាទ សន្លាក់ហើយនឹងលើសជាតិខ្លាញ់លើសជាតិអាស៊ីតទឹកនោមផ្អែមលើសឈាមបញ្ហារោគស្ត្រីក៏ត្រូវដែរសម្រាប់បងបងស្ត្រីណារោគស្ត្រីហើយនឹងបញ្ហាដុំគិះអញ្ចឹងអានេះជូនលោកពូទាំងអស់6កំប៉ុងនេះពូញ៉ាំបានដល់ទៅ6ខែអញ្ចឹងលោកពូញ៉ាំតែ2 3កំប៉ុងតែមួយកំប៉ុងដឹងហើយ បាទ ដឹងវាគ្រាន់មានកម្លាំងជាងមុនហើយ បាទ